អូខេសួស្តីពុកម៉ាបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KX Money Online សារជាថ្មីអូខេហ្នឹងហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធី game ថ្មីទៀតដែលចង់ចែកលេងពុកម៉ាបងប្អូនទាំងគ្នាលេង game បានលុយអូខេហ្នឹងហើយគឺកម្មវិធីហ្នឹងគឺកម្មវិធីមួយនេះអូខេកម្មវិធីមួយនេះហ្នឹងហើយគឺយើងពុកម៉ាបងប្អូនទាំងគ្នាធ្វើការលេង game ទៅគឺនឹងទទួលបានលុយហ៎អូខេគឺងាយស្រួលទេក៏ game ស៊ីពណ៌អូខេហ្នឹងហើយយ៉ាងសម្រាប់ពុកម៉ែបងប្អូនស្រីស្រីឬក៏ប្រុសប្រុសក៏បានដែរអត់បាក់ទេណៃយើងធ្វើការលេងហ្គេមហ្នឹងទៅគឺយើងនឹងទទួលបានលុយហ៎អូខេតែឥឡូវកុំអោយខាតពេលយូរយើងចូលទៅកាន់ Play Store ទាំងអស់គ្នាដើម្បីដំឡើងកម្មវិធីហ្នឹងអូខេឥឡូវសូមចាំបន្តិចទៅហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកកាន់ Play Store ពុកម៉ែបងប្អូនទាំងគ្នាសូម search ឈ្មោះនេះមកឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់លីងហើយនឹងដាក់លេខកូដណែនាំរបស់ខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំអញ្ចឹងអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំបានមិនចាំទៅចូលដល់ Play Store អូខេហ្នឹងហើយតើឥឡូវខ្ញុំសូមចុចចូលដោយសារខ្ញុំបានដំឡើងហ្គេមហ្នឹងហើយហើយឥឡូវខ្ញុំសូមចុចចូលតែម្ដងហ្នឹងហើយឥឡូវសូមចាំបន្តិចទៅព្រោះហ្គេមហ្នឹងខ្ញុំអត់ថ្មីដូចគ្នាចង្កអត់តន់ដឹងណាឥឡូវសូមចាំបន្តិចវាពណ៌ដាអូខេអញ្ចឹងយើងមកធ្វើការមើលអស់គ្នាអញ្ចឹងកន្លែងនេះគេឲ្យយើងមើលវីដេអូ Do you want to earn easy money? ចង្កយើងមើលវីដេអូទៅគេនឹង free 100 copy សម្រាប់ឲ្យយើងហើយអូខេឥឡូវចាំបន្តិចទៅចាំដល់អានេះទីខាងលើនោះអស់យើងនឹងទទួលបានហើយហ្នឹងហើយឥឡូវសូមចាំតិចតើពុកម៉ែបងប្អូនអ្នកនេះហើយក៏សូមអធិស្ឋានហោះបើសិនជាដឹកកម្មនឹងយូរចឹងណាអូខេហ្នឹងហើយអូខេហ្នឹងហើយខ្ញុំទទួលបាន100ពេជ្រនៅកន្លែងនេះឃើញពុកម៉ែបងប្អូនអ្នកនេះ100ពេជ្រនៅកន្លែងហ្នឹងអូខេឥឡូវយើងសូមចុចធ្វើការ play តែម្ដងហ្នឹងហើយអូខេឥឡូវគឺគេមានរបៀបណែនាំពុកម៉ែបងប្អូនអ្នកនេះចុចតាមគេទៅឃើញហ៎ឥឡូវយើងចុចស៊ីពណ៌តាមគេហ្នឹងទៅហ្នឹងហើយយើងចុចស៊ីពណ៌ចឹងដូចគេទៅគឺសុបាយម្យ៉ាងដែរអូខេឃើញហ៎ងាយស្រួលស្រួលគឺយើងទូបានក៏ពេចនៅខាងលើឃើញហ៎នេះក៏ពេកយើងរត់ឡើងរហូតទេអូខេហើយសំខាន់ឲ្យតពតដូចគ្នាយើងស៊ីទៅបាច់តែខ្វល់គឺពណ៌ដូចគ្នាគឺយើងស៊ីបានហើយស៊ីបានក៏ពេកកាន់តែច្រើនកាន់តែល្អសម្រាប់ការដោលុយចឹងណាឥឡូវខ្ញុំសុំចុចឥឡូវតមកចុចហូវាអស់ហើយអូខេអញ្ចឹងយើងធ្វើការមើលវីដេអូម្ដងទៀតទៅអាហ្នឹងមើលវីដេអូយើងបានគុណ1ជា2អូខេអញ្ចឹងយើងបានច្រើនដែរហើយពុកម៉ែបងប្អូនដល់ហើយសូមចាំតិចទៅអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀបដាក់លេខកូដណែនាំនឹងទទួលបានក្រពេចបន្ថែមអូខេហ្នឹងហើយឥឡូវខ្ញុំបាន100ក្រពេចទៀតហើយឥឡូវខ្ញុំសូមចុចឡើងរូបសញ្ញាកដោឃើញ
ខ្ញុំចុចលេងកាដូមិញពុកម៉ែបងប្អូនអ្នកនេះសំទោសនេះចានេះគឺយើងចុចលេងកាដូនេះមកអាលេងដូអាលេងកាដូដែលយូតៃតោកទីតោកហ្នឹងដើម្បីយើងទៅដាក់លេខកូដណែនាំរបស់គេអញ្ចឹងណានេះគឺជាលេខកូដរបស់ខ្ញុំពុកម៉ែបងប្អូនអ្នកនេះនេះគឺជាលេខកូដរបស់ខ្ញុំអញ្ចឹងពុកម៉ែបងប្អូនអ្នកនេះអាចពុកម៉ែបងប្អូនអ្នកនេះអាចយកលេខកូដខ្ញុំទៅដាក់បានអូខេហ្នឹងហើយនិយាយទៅអាចយកលេខកូដរបស់ខ្ញុំកន្លែងហ្នឹងយកទៅដាក់បានអញ្ចឹងយើងយកមកដាក់នៅកន្លែងកន្លោនេះពុកម៉ែបងប្អូនអ្នកនេះយកលេខកូដហ្នឹងយកមកដាក់កន្លោនេះអញ្ចឹងយើងចុចពីកន្លែងនេះទៅគឺយើងនឹងទទួលបាន300កូពេចបន្ថែមហ៎អូខេណែងាយងាយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអត់បានដាក់ទេគឺនិយាយទៅនៃការដកលុយគឺយើងអត់មានទេអញ្ចឹងយើងមានតែកន្លែងលេខកូដណែនាំហ្នឹងឯងអញ្ចឹងពុកម៉ែបងប្អូនអ្នកនេះសូមមើលឡើយគឺយើងអត់ទាន់មានកន្លែងដកលុយឃើញទេឡើយចាំតិចខ្ញុំធ្វើការដាក់លេខកូដមួយសិនជាមួយខ្ញុំមិនគឺយើងចុចកន្លែងណាគាត់មានការដកលុយដែរឥឡូវខ្ញុំធ្វើការដាក់លេខកូដមួយសិនហ្នឹងហើយអូខេខ្ញុំទទួលបាន300កូពេញថែមឃើញហ្នឹងហើយជាមួយយើងទៅមើលកន្លែងនៃការដកលុយមើលឥឡូវយើងចាំតិចទៅសោះមានពាណិជ្ជកម្មចឹងណាអូខេហ្នឹងហើយចាំមើលយើងទៅមើលនឹងការដកលុយសំទោសវានៅកន្លែងនេះនៅកន្លែងនេះសុខចាំនេះឃើញយើងថយក្រោយមកយើងមើលកន្លែងនេះតើគឺយើងឃើញអញ្ចឹងយើងមកលៀន2000មកលៀន25000កាក់ហ្នឹងយើងបាន5ដុល្លារយើងអាចដកតាមណាបានណាយើងបើសិនជាយើងចង់មានហ្គេមមានអីយើងអាចទិញ Play Store ឬក៏យើងមាន PayPal យើងអាចដក PayPal អញ្ចឹង Amazon ក៏យើងអាចដកតាមកាត Amazon បានដែរអញ្ចឹងគឺងាយស្រួលនេះ Play Store របស់យើងគឺមានពុកម៉ែបងប្អូនអ្នកនេះអូខេហ្នឹងហើយគឺងាយស្រួលតែហ្គេមមិនគឺលេងក៏ស្រួលដែរគ្រាន់យើងស៊ីពណ៌អញ្ចឹងណាអញ្ចឹងខ្ញុំនឹងដាក់លីងលេខកូដរបស់ខ្ញុំនៅខាងក្រោមវីដេអូសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តរកលុយអញ្ចឹងណាខ្ញុំនឹងដាក់ហើយបើសិនជាដាក់លេខកូដខ្ញុំក៏អរគុណច្រើនដែរសម្រាប់ការដាក់លេខកូដរបស់ខ្ញុំហ្នឹងហើយអញ្ចឹងគឺវីដេអូមួយនេះគឺខ្ញុំណែនាំតែប៉ុណ្្នឹងទេសម្រាប់វីដេអូមួយហ្នឹងអូខេហ្នឹងហើយកុំភ្លេចជួយ like ហើយជួយ subscribe នៅក្នុង channel របស់ខ្ញុំអ្នកមួយផងអូខេហើយជួបគ្នានៅវីដេអូក្រោយ